សូមម៉ែដល់សមាជិកជាកម្មជាតាមបាទអូនឯកសារជាដល់សោកចិត្តមានជួយទទួលតាមតាមយ៉ាងមិនខានគោលឯកាន់ជាជិតបន្តៀបគឺតាមក្រុមនិកភាពសភាមូលការជាសាធិសម្បត្តិ